បាទសួស្តីបងប្អូនថ្ងៃនេះ នេះ5លានដាក់បាន ថ្ងៃនេះមកដាក់គោឲ្យបងយើងនៅខាងនេះខាងពុះក្អែកឯងមេគាត់នេះមេឡាយដាក់មួយអាបាខ្មែរយើងអាស្គរជ័យកូនបាសេះបងប្អូននេះមេនេះហើយមេមួយនេះធំអស់ទោះហើយហើយមិញតាមសួរគាត់ទៅមេដាក់បាហើយនេះបើត្រូវថ្លៃក៏លក់ដែរនេះមើលមេនេះចឹងបើត្រូវថ្លៃក៏លក់ដែរហើយមេធំនេះបើត្រូវថ្លៃលក់ដែរបងណា បាទ បាទអញ្ចឹងថ្ងៃហ្នឹងមកដាក់បាឥឡូវបានជួបបាទគោផែនល្អហ្នឹងបងមេនេះធំហ៎មើលអានេះមេខ្មែរសុទ្ធអានេះឡាយឡាយហើយមិញអាមិញនេះគឺខ្ញុំប្រកាសជូនគាត់ប្រកាសមួយបាខ្មែរអាស្គរជ័យទើបដាក់បាឲ្យអឺមិញមិញនេះទេបាទតែឥឡូវចាំមើលឲ្យបងជួយប្រកាសតម្លៃខ្លះមើលបាទអូនេះមានកូនទេមែនទេបង បាទ នេះកូននេះដាក់បាណាដែរបង បានគ្រូហ្នឹងហើយវាអត់ អូ ផងអីវាលួត យ៉ាបាក្រលូតពាក់ បាទហើយលក់បាត់ហើយហ្នឹង3គីឡូចេញបាត់ហើយ អូស្ដាយ យើងអត់ដឹងអត់ មេធំដល់ទោះហើយតោះបងដឹកចេញទៅខាងតិចចឹងមើលរៀងតិចស្ដាយមែនតើមេធំអស់ទោះនៅមេមេខ្មែរ1ម៉ែត្រ50ជាងនេះបាបាក្រោលលូតអឺគោក្រោលលូតហើយនៅបានកូនល្អទៀតចាំមកយើងជំរើសមួយអឺមួយបាល្អចានេះបើសិនជារក្រោយហើយចង់ដាក់បាល្អហើយបង បាទដាក់ល្អអាហ្នឹងដាក់ល្អកូនល្អ អញ្ចឹង អានេះបើសិនជាទុកដល់រក្រោយដាក់ដាក់ស្ពែមហ្មងណា បាទ តែឥឡូវបើត្រូវថ្លៃលក់ ហើយលក់ ហ្នឹងតែឥឡូវចាំមើលជួយប្រកាសតម្លៃតិចបងមេនេះ ដាក់10លាន 10លានហ្មង ហ្នឹង មេនេះធំមែនតើ ហើយ បាទ ងាយរត់ទេកូននេះ បាទបើមេផែនខ្មែរបើតាមខ្ញុំដើរដាក់មកឃើញមេនេះមួយគឺវាធំហើយតម្រង់វាវាសមវាសមមកចប់ហ្មងបងតាំងពីផ្លែបោកក៏ល្អនេះបួយក៏ស្អាតទៀតស្មើមុខស្មើក្រោយហ្មងអញ្ចឹងមេឲ្យតែផ្លែបោកល្អហើយគូតធំអាគូតក្រោយគឺធំហែកទៀត កើតកូន បាទអញ្ចឹងអានេះស្ដាយដែរតែបាក្រោលគោក្រោយគាត់លោតពាក់ កូនវា បាទ កូនវាប្រកាសមិញហ្នឹង បាទមេប្រកាសវិញកូនវាហ្មងអញ្ចឹងមេនេះដាក់10លានហ្មងណា10លានទីតាំងគាត់នៅខាងវត្តពុះក្អែកក្រោយវត្តពុះក្អែកប្រហែលជា2គីឡូតោះឥឡូវបើថានេះប្រកាសលេខទូរស័ព្ទវិញបងងាយជាងអញ្ចឹង 12 62 14 76 ម្ដងទៀតបង 012 62 14 76 បាទអញ្ចឹងចាំតាក់ទងមកលេខគាត់ហ្នឹងមកបងអញ្ចឹងបើចាប់អារម្មណ៍មេធំនេះ បានវាទូចបាន មេធំនេះក៏បានមេតូចក៏បានអញ្ចឹងបងប្អូនចង់បានមេខ្មែរសុទ្ធគោធំផែនល្អយកទៅប្រកាត់ពូជបាទមេធំគឺត្រូវហើយហើយបើចង់បានមេដែលដាក់បាហើយនេះដាក់មួយអាស្គរជ័យទៀត កូនវាដូចគ្នា មេនេះកូនរបស់មេធំហ្នឹងបងប្អូនណាបាទអញ្ចឹងមេនេះដាក់បានហ្មងតម្លៃ ប្រា5លាន 5លានចរចាមែនហ្មង គឺដាក់5លាន 5លានហ្មងបងណាបាទអញ្ចឹងមេនេះ5លានបងប្អូនអញ្ចឹងដាក់បាហើយ ដៃលក់ តែដាក់បាហើយទៀតតម្លៃលក់5លានអញ្ចឹងទៅដល់អត់ពិបាកទេបើតាមការរកឈ្មោលព័ត៌មានដែលគាត់ប្រាប់មកហើយយើងបានឆែកទៅគឺរកល្អអញ្ចឹងភាគរយផើមខ្ពស់ហើយដាក់ទិញទៅដាក់បាហើយស្រាប់ទៀតបាទអញ្ចឹងខ្ញុំសូមបញ្ជាក់ទីតាំងម្ចាស់គោម្ដងទៀតបាទគោនេះគឺនៅខាងក្រោយវត្តចំពុះក្អែកក្រុងតាខ្មៅខេត្តកណ្ដាលបងប្អូនដែលត្រូវការបាទស្រឡាញ់បាទទិញយកចិញ្ចឹមធ្វើពូជអីបាទតាក់ទងមកលេខ ម្ចាស់ផ្ទាល់តែម្ដងបាទលេខដែលខ្ញុំបានដាក់មុនហ្នឹងបាទនេះសម្រាប់បងប្អូនដែលត្រូវការទិញបាទគោពូជសម្រាប់បងប្អូនដែលត្រូវការសេវាបង្កាត់ពូជគោបាទយើងមានបាពូជល្បីល្បីច្រើនមែនទែនបងប្អូនណាបាទអញ្ចឹងបងប្អូនតាក់ទងមកតាមលេខទូរស័ព្ទនេះវិញសម្រាប់អ្នកត្រូវការបង្កាត់ពូជគោបាទមិនថាបាខ្មែរខ្មែរឡាយបាទឥណ្ឌូប្រេស៊ីលបាពូជសាច់បាទពូជប្រាម៉ាន់បាទប្រភេទកតលអត់បោកឆារឡេ Brangus Angus Beef Master ហ្នឹងបាទគឺយើងមានទឹកស្ពែមបាទសម្រាប់បំរើសេវាបង្កាត់ពូជគោ បាទជូនកសិករយើងបាទបាយើងគឺផ្ដល់ច្រើនជំរើសសម្រាប់កសិករអត់លំបាកក្នុងការរើសទេបាទស្រឡាញ់ពូជអ្វីក៏យើងមានទឹកស្ពែមសម្រាប់បង្កាត់ជូនផងដែរបាទអរគុណច្រើនចឹងបងប្អូនកុំភ្លេចជួយ share វីដេអូនេះម្នាក់មួយផងណាបាទអរគុណជំរាបលាជួបគ្នាក្នុងវីដេអូក្រោយទៀត។